ទស្សនិកជនជាទីមេត្រីនៅថ្ងៃទី23ខែសីហាឆ្នាំ2019លោកទេសរដ្ឋមន្ត្រីសុនចន្ទរដ្ឋមន្ត្រីក្រសួងសាធារណការបានថ្លែងថាថវិកាប្រមាណ170លានដុល្លារនឹងយកទៅប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាទឹកកខ្វក់នៅក្នុងខេត្តព្រះសីហនុដោយសារតែមានកំណើននៃវិនិយោគិនជាច្រើនសម្រុកទៅកាន់ខេត្តព្រះសីហនុបានធ្វើឲ្យកំណើនប្រជាជននៅទីនោះក៏កាន់តែច្រើនផងដែរធ្វើឲ្យបញ្ហាហេដ្ឋារចនាសម្ព័ន្ធជាពិសេសប្រព័ន្ធលូទឹកស្អុយបានបង្កជាបញ្ហាយ៉ាងខ្លាំងចំពោះខេត្តជាប់មាត់សមុទ្រមួយនេះដើម្បីដោះស្រាយបញ្ហាទឹកកខ្វក់ទាំងនេះលោកទេសរដ្ឋមន្ត្រីសុនចន្ទរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងថាក្រសួងនឹងរៀបចំធ្វើបន្ថែមនៅអាងចម្រោះទឹកកខ្វក់ឲ្យបាន40000ម៉ែត្រគូបក្នុងមួយថ្ងៃដោយរៀបចំប្រព័ន្ធលូបង្ហូរទឹកកខ្វក់និងប្រព័ន្ធបង្ហូរទឹកភ្លៀងដែលគ្រោងនឹងប្រើប្រាស់ថវិកាប្រមាណជាង170លានដុល្លារសហរដ្ឋអាមេរិកលោកទេសរដ្ឋមន្ត្រីសុនចន្ទលបានលើកឡើងយ៉ាងដូចនេះនាព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2019ក្នុងឱកាសដែលលោកបានអញ្ជើញជាអធិបតីក្នុងសិក្ខាសាលាស្ដីពីលទ្ធផលនៃការរៀបចំផែនការមេនិងការសិក្សាសមត្ថភាពគម្រោងអភិវឌ្ឍប្រព័ន្ធទឹកកខ្វក់នៅក្រុងព្រះសីហនុដែលបានរៀបចំធ្វើឡើងនៅសណ្ឋាគារសុខាភ្នំពេញលោកសុនចន្ទលបានថ្លែងថាការចំណាយសរុបទៅលើការអភិវឌ្ឍដើម្បីដោះស្រាយបញ្ហាទឹកកខ្វក់ក្នុងខេត្តព្រះសីហនុទាំងមូលត្រូវប្រើប្រាស់ថវិកាប្រមាណ170លានដុល្លារអាមេរិកដែលក្នុងនោះត្រូវអភិវឌ្ឍទៅលើប្រព័ន្ធចម្រោះទឹកកខ្វក់ចំនួន40000ម៉ែត្រគូបចំណាយប្រាក់ប្រមាណ50លានដុល្លារអាមេរិកកសាងប្រព័ន្ធលូមេ45គីឡូម៉ែត្រត្រូវចំណាយប្រាក់40លានដុល្លារអាមេរិកអភិវឌ្ឍលូតូចៗតភ្ជាប់ទីលំនៅឋានប្រជាពលរដ្ឋពីសន្តាគមន៍និងអគារពាណិជ្ជកម្មនានាទៀតត្រូវចំណាយប្រាក់ប្រមាណ8លានដុល្លារអាមេរិកសាងសង់កន្លែងបូមទឹកកខ្វក់ពីលូចូលមកកន្លែងចម្រោះចំណាយប្រាក់15លានដុល្លារអាមេរិកបន្ថែមទៀតសរុបតែប្រព័ន្ធចម្រោះទឹកកខ្វក់និងប្រព័ន្ធលូទឹកកខ្វក់ត្រូវចំណាយប្រាក់ប្រមាណជាង140លានដុល្លារអាមេរិកហើយនៅប្រព័ន្ធលូទឹកភ្លៀងសម្រាប់រំដោះទឹកភ្លៀងកុំឲ្យជន់លិចជាង20គីឡូម៉ែត្រត្រូវចំណាយថវិកាប្រមាណ25លានដុល្លារអាមេរិកបន្ថែមទៀតសរុបទាំងអស់ជាង170លានដុល្លារអាមេរិកដើម្បីដោះស្រាយប្រព័ន្ធទឹកស្អុយដំណាក់កាលទី1និងប្រព័ន្ធរំដោះទឹកដំណាក់កាលទី1ក្នុងក្រុងព្រះសីហនុលោកបានថែមថានៅពេលដែលការសាងសង់ប្រព័ន្ធលូទាំងនេះរួចជាស្រេចនៅថ្ងៃខាងមុខយើងនឹងឡើងមានទឹកកខ្វក់ហូរចូលសមុទ្រទៀតឡើយដោយមុននឹងបង្ហូរទៅសមុទ្រយើងនឹងចម្រោះឲ្យវាស្អាតជាមុនសិនហើយបច្ចុប្បន្ននេះយើងអាចគ្រប់គ្រងទឹកកខ្វក់បានតែជាង30000ម៉ែត្រគូបប៉ុណ្ណោះតែបើសិនជាការប្រើប្រាស់ទឹកកាន់តែច្រើនទឹកកខ្វក់ហូរចេញពីផ្ទះប្រជាពលរដ្ឋអាគារសន្តិការផ្សេងក៏កាន់តែច្រើនដូច្នេះហើយត្រូវការសាងសង់ប្រព័ន្ធលូនិងអាងចម្រោះជាបន្តបន្ទាប់ទៀតផងដែរលោកសុនចន្ទថុលបានបញ្ជាក់ទៀតថាក្រសួងសាធារណការនិងដឹកជញ្ជូនបាននឹងកំពុងតែសិក្សាផែនការមេនិងការសិក្សាសមត្ថភាពគម្រោងអភិវឌ្ឍប្រព័ន្ធទឹកកខ្វក់នៅតាមបណ្ដាខេត្តដូចជាកំពតកែបកោះកុងបាត់ដំបងកំពង់ចាមនិងខេត្តផ្សេងៗទៀតផងដែរដែលជាក់ស្ដែងខេត្តកំពង់ស្ពឺបានធ្វើការសិក្សាផែនការមេនេះរួចហើយហើយនឹងបន្តធ្វើផែនការមេនេះឲ្យគ្រប់25ខេត្តក្រុងតែម្ដងគូបញ្ជាក់ថាយោងតាមសេចក្តីព្រាងផែនការមេប្រមាណទឹកកខ្វក់នៅក្នុងក្រុងព្រះសីហនុត្រូវបានប៉ាន់ប្រមាណថានឹងមានចំនួនប្រមាណ 25,700 ម៉ែត្រគូបក្នុងមួយថ្ងៃក្នុងឆ្នាំ2018និងបរិមាណ 47,000 ម៉ែត្រគូបក្នុងមួយថ្ងៃនៅឆ្នាំ2023និងប្រមាណ 64,000 ម៉ែត្រគូបក្នុងមួយថ្ងៃនៅឆ្នាំ2030